ហើយប្រវត្តិសាស្ត្រយួនធ្វើបាបខ្មែរដែលដែលនេះបំបែកបំបាក់ទិញទឹកចិត្តមនុស្សបង្កប់ទៅទីណាក៏មានមនុស្សបង្កប់ខ្មែរក្រមនេះបង្កប់គឺថាធ្វើការបម្រើគេគឺដែលដែលមនុស្សបង្កប់ទិញទឹកចិត្តបំបែកទឹកចិត្តអ្នកខ្លះនោះធ្វើមិនបានប្រយោជន៍ខ្មែរក្រមធ្វើធ្វើអីទៀតអត់បានប្រយោជន៍អានឹងជាការបំបាក់ទឹកចិត្តតែយើងគិតថាធ្វើនយោបាយដើម្បីជួយប្រទេសជាតិយើងអត់បានប្រយោជន៍ទេកុំធ្វើហើយយើងគិតថាអូធ្វើមិនឆ្នះយួនយួន100លានអ្នកជាងម៉ែក្រម10 20លានអីចឹងមិនធ្វើឆ្នះគេអាហ្នឹងជាការបាក់ទឹកចិត្តដែរមិនមែនដោយសារតិចដោយសារច្រើនទេដល់យើងធ្វើត្រូវគឺតិចច្រើនមិនខាន់មិនខាន់របាយដល់ត្រូវវាបានជោគជ័យជីវិតធម៌មកខ្ញុំកាលណាសូមនមស្ការចំពោះព្រះត្រៃរតន៍ដោយសេចក្តីគោរពនឹងសូមគ្រប់ចំពោះព្រះគុណចាស់គ្រប់អង្គនៃគង់ប្រវត្តិមាននៅទីនេះនិងគ្រប់ទិសទីផងដែរនឹងសូមជម្រាបសួរបងប្អូនដែលមានវត្តមានទីក្នុងគ្រប់ទិសទីផងដែរបាទក្នុងនាមខ្ញុំជាខ្មែរក្រមរូបបាទគឺថាខ្ញុំគឺថាតែងតែចូលរួមគ្រប់សកម្មភាពដែលខ្មែរក្រមយើងដែលមានអង្គការសហព័ន្ធដឹកនាំគឺថាគ្រប់សកម្មភាពដើម្បីបង្ហាញជូនបងប្អូនជនរួមជាតិដែលរួមគ្រោះនៅកម្ពុជាក្រមឲ្យបានឃើញឲ្យបានដឹងថាខ្ញុំក្នុងនាមជាខ្មែរក្រមមិនបោះបង់ខ្មែរក្រមតែងតែរួមសុខរួមទុក្ខជាមួយបងប្អូនយើងទោះបីគឺថាក្នុងតម្លៃណាក៏មិនអាចកាត់ថ្លៃបានទេបាទតែងតែចូលរួមហើយក៏ឃើញថាខ្មែរក្រមយើងគឺចូលរួមគឺថាមិនសូវមានការស្រុះស្រួលគ្នាបាទគ្រប់សកម្មភាពដែលយើងធ្វើការតស៊ូដើម្បីជួយផ្នែកកម្មជាក្រមឃើញថាបងប្អូនខ្លះក៏គាត់មិនសូវបានចូលរួមអញ្ចឹងប្រយោជន៍សង្គមដើម្បីជួយសង្គមដើម្បីជួយជាតិមាតុភូមិផ្នែកក្រមយើងគឺខ្ញុំឃើញថាបើយើងមានការប្រកាន់គ្នាច្រើនគឺយើងអត់ពេលវេលាដើម្បីជួយសង្គមយើងទេអញ្ចឹងឃើញគ្រប់កន្លែងហ្នឹងមានការប្រកាន់ក្នុងថ្នាក់គ្នាប្រកាន់អ្នកតូចអ្នកធំហ្នឹងនៅមានប្រកាន់ច្រើនអញ្ចឹងដល់ពេលយើងត្រូវការធ្វើការងារសង្គមអ្វីមួយគឺយើងបាត់បង់កម្លាំងបាត់បង់កម្លាំងអញ្ចឹងយើងត្រូវរកវិធីដើម្បីរួមគ្នាយើងតែងតែថាអូសាមគ្គីគ្នាប៉ុន្តែយើងសាមគ្គីគ្នានៅតិចណាស់បាត់មនុស្សច្រើនណាស់ខ្មែរក្រមយើងនៅក្រៅប្រទេសច្រើនប៉ុន្តែដល់ពេលធ្វើការងារសង្គមដើម្បីជួយសង្គមខ្មែរក្រមវាមានអ្នកចូលរួមតិចហើយទីវាដែលបាត់បង់សិទ្ធិសេរីភាពកម្ពុជាក្រម4មិថុនាឃើញថាយើងបានប្រ rup ធំនៅអាដាលេតឃើញថាបងប្អូនខ្មែរក្រមបានអញ្ជើញទៅចូលរួមពីគ្រប់រដ្ឋជុំវិញអូស្ត្រាលីគឺថាបានចូលរួមច្រើនកុះកោហើយថ្ងៃនេះគឺយើងនៅស៊ីដនីគឺថាឃើញថាគណៈកម្មការគឺមិនអស់ចិត្តគេបានប្រ rup ឡើងនៅថ្ងៃនេះទៀតគឺថាយើងដើម្បីឲ្យបងប្អូនយើងមានឱកាសដូចខ្ញុំជាដើមនោះអត់បានទៅអាឡេតបានមានឱកាសមកចូលរួមទីនេះសូមអរគុណសូមអបគុណចំពោះព្រះសង្ឃនិងគណៈកម្មការផងដែរអញ្ចឹងក្នុងនាមខ្ញុំជាម៉ែក្រមខ្ញុំសង្កេតឃើញថាចង់ឲ្យសហព័ន្ធគឺថាយើងមានមេដឹកនាំមានមេដឹកនាំមិនមែនយើងនៅតាមប្រទេសផ្សេងៗរាប់ផ្សេងនេះគឺយើងធ្វើគឺទៅតាមពលងទៅតាមមេគាដែលមានសហព័ន្ធជាមគ្គប្រទេសដឹកនាំយើងធ្វើដើម្បីជួយអមឯងគឺព្រោះអ្វីដែលបានប្រយោជន៍បានកម្លាំងខ្លាំងធ្វើឲ្យយួនខ្លាចគឺសង្ឃឹមលើសហព័ន្ធឯងអញ្ចឹងយើងធ្វើអី
យើងត្រូវសង្កេតមើលតើយើងធ្វើហ្នឹងគេថាបើវាយយើងវាយគេឈឺអត់យើងត្រូវសង្កេតមើលបើកម្លាំងគ្រប់យើងត្រូវហូរវិធីដូចកន្លងហើយនឹងថាបាតកម្មហើយដាក់គុកខែមបាតកម្មដាក់គុកខែមតើយើងរួចចំណុចហេតុម៉េចបើខ្ញុំគិតថាយួនមិនអាចចាប់ខ្មែរក្រមលៀនអ្នកដាក់គុកទេខ្ញុំថាមិនអាចទេគឺខ្មែរក្រមយើងហ៊ានលះបង់ចូលគុកគឺជាប្រយោជន៍ធំសម្រាប់នយោបាយសហព័ន្ធប៉ុន្តែសហព័ន្ធគឺត្រូវតែខំព្រោះថាទោះបីជាប់គុកប្រហែលគឺថាមធ្យោបាយដោះស្រាយគឺសហព័ន្ធនេះមិនមែនយើងបើសហព័ន្ធដើរត្រូវគឺថាយួនបន្ធូរបន្ថយបើថាយើងដើរខុសហ្នឹងខ្ញុំមិនដឹងថាដើរត្រូវដើរខុសទេបើសំខាន់ដល់គេកាន់តែរឹតយើងអាហ្នឹងបាននេះគេអត់តន់ខ្លាចយើងទេយ៉ាងយើងទៅរកចំណុចខ្សោយណាបើឧទាហរណ៍យើងធ្វើកម្មវិធីប្រឆាំងរំលឹកបាត់បង់ទឹកដីគេចាប់ថែមប៉ុន្មានអ្នកហ្នឹងគេថាគេកើនហ្នឹងគេកើនយើងអញ្ចឹងបាននេះថាយើងវាយមិនតន់ត្រូវអញ្ចឹងយើងទៅរកចំណុចទៅវាយមិនឲ្យត្រូវមកពីសហព័ន្ធយើងនយោបាយ20ឆ្នាំជាងគឺយើងមានបទពិសោធន៍ច្រើនណាហើយប្រវត្តិសាស្ត្រយួនធ្វើបាវខ្មែរដដែលទេបំបែកបំបាក់ទិញទឹកចិត្តមនុស្សបង្កប់ទៅទីណាក៏មានមនុស្សបង្កប់ខ្មែរក្រមនេះបង្កប់គឺថាធ្វើការបម្រើគេគឺដដែលមនុស្សបង្កប់ទិញទឹកចិត្តបំបែកទឹកចិត្តអ្នកខ្លះនោះធ្វើមិនបានប្រយោជន៍ខ្មែរក្រមធ្វើអីទៀតអត់បានប្រយោជន៍អានឹងជាការបាក់ទឹកចិត្តតែយើងគិតថាធ្វើនយោបាយដើម្បីជួយប្រទេសជាតិយើងអត់បានប្រយោជន៍ទេកុំធ្វើហើយយើងគិតថាអូធ្វើមិនឆ្លាស់យួន100លានអ្នកជាងម៉ែក្រម10 20លានអីចឹងមិនធ្វើឆ្នះគេអាហ្នឹងជាការបាក់ទឹកចិត្តដែរមិនមែនដោយសារតិចដោយសារច្រើនតែយើងធ្វើត្រូវគឺតិចច្រើនវាសំខាន់ទៅបាយត្រូវវាបានជោគជ័យអញ្ចឹងខ្ញុំសូមមានឱកាសមានយោបល់ដូចហ្នឹងបាទសូមអរគុណច្រើនបាទ